Ba sự đây bằng ô này chia sẻ cảm phiệp dừng liên xi măngต่อពីជួសជុលបិចហើយដោយសារឡានហ្នឹងខូចបិចច្រើនខែគាត់អត់មានពេលជួសជុលឥឡូវបន្ទាប់ពីជួសជុលហើយយើងលាងសម្អាតស៊ីម៉ាំងដោយសារតែកតិចច្រើនពេកហើយឡានហ្នឹងដោយសារតែខូចបិចកូនជ្រូកបញ្ហាបិចកូនជ្រូកវាហ្នឹងគឺធ្វើឲ្យម៉ាស៊ីនឆេះញាក់ហើយផ្សែងខ្លាំងហើយនេះជាសកម្មភាពដែលយើងលាងសម្អាតស៊ីម៉ាំងហើយជួសជុលបិចហើយយើងចាប់ផ្ដើមធ្វើតេស្តហើយបើកសាកមកគឺថាជន់បានម៉ាស៊ីនពេលដែលជីកទៅគឺដាច់ផ្សែងល្អមែនទេហើយសម្រាប់បងប្អូនដែលមានបញ្ហាមិនថាឡាន Range Rover ឬក៏ Audi ឬក៏ឡានផ្សេងដែលទាក់ទងនឹងបញ្ហាបិចកូនជ្រូកធ្វើឲ្យម៉ាស៊ីនឆេះញាក់ឬផ្សែងអីហ្នឹងអាចទាក់ទងមកក្រុមការងារបានដែលមានលេខទូរស័ព្ទនៅខាងលើហើយក៏សូមអរគុណទាំងអតិថិជនចាស់និងថ្មីទាំងអស់តែងតែគ្រប់គ្រងយានដ្ឋានយើងខ្ញុំហើយក៏សូមអរគុណជម្រាបលា